Chimi mà mà này mà. Mà này. Mì bông, mì bông. Đập mơn bà anh chạp ba kỳ áo chanh ăn sạch cho lo ấy bà sạch cho lo trời ăn sạch sạch coi chạp bón viết đứt khoanh viết đứt sạch dương bà anh đang kể tha sạch cô Nhật Bản đang bị xì cọp thôi nhỉ chết hay sai á nè Thank you.
ចាឥឡូវកំពុងតែធ្វើបុកល្ហុងអីគេណានេះគេធ្វើមកទឹកម្ដងទៀតឲ្យយើងម្ដងទៀតហ្នឹងឃើញឲ្យយើងម្ដងឥឡូវយើងម្ដងទៀតក៏អីចលាចោលទៅទៀតមកយាយហូបដែរអីណាអាអាសោលហាលើមើលហិតមកពីណាខ្ញុំធំបាញ់ចំណាត់នេះមកទេម៉ានគ្រប់ណាគ្រប់អត់ទីគ្រប់ទេអមីសដៃគួរអើដាក់ទៅប៉ុណ្ណឹងហើយជីនាងផងមិនស្អីភីគេយាយចាន់ថាមកប៉ាហូបដែរទៅតាមសម្រួលឬក៏ចង់ប្រាហឹងសាចង់ទៅខ្ញុំមិនចង់ទៅជិះអត់មានសដៃគួរឥឡូវគេមិនមិនទាញទាញតែ500ហើយបាទសុំ1000ហ្នឹងta chăng nham đấy thì kia tinh tinh bao ra tập cọ mà thăng mà đã chan mà lấy cái nước chan đấy mấy lấy phật tập chan lấy nước chan mà lấy cái tha thọt sân chăng ọt vinh tiệt phật tập sân mèo cô ca hả này nhìn cô ca អូយ៉ាហ៎តាកូកាដល់ហ្នឹងបាក់ហ្នឹងតាឆ្ងាញ់ហ៎កូកាលើកមេដៃមួយសិនមិនតែប៉ាអូមើលឃើញហ្នឹងនេះងឹតសូនញ៉ាញ់ញ៉ាញ់ទីដងខ្ញុំស្គាល់ខ្ញុំគ្រូអ្ហ៎គេចាំទៅយើងធ្វើមុខបាំងខាងទៅនោះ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 ធ្វើមុខបាំងអូយឈប់ទៅលាបក្រែមសិនចាំទីខ្ញុំចាំទីគាត់ទៅលាបក្រែមខ្ញុំចាំខ្ញុំឆ្ងាញ់ណាស់គ្រូអរគុណតាមបានព្រោះការកូនធ្វើមុខគេហ្នឹងតែមករត់ហ្នឹងមែនកូនទៅហ្នឹងអឺចាំគាត់ទេធាអកសាតោអើយតែគេអឺតែគេអកាហូបលេងផងអត់ចូលពួកត្រីពោថាឡាអកើយមកចាប់ទេទេមិនទេនឹងកែហាយមាត់ស្ប៉េះលើហ្នឹងអាហៅវិញហៅទេនឹងកាយខ្ញុំគិតថាហៅហ្នឹងក៏មកធ្វើមកស៊ីច្រើនពេកវានៅទៅស៊ីច្រើនពេកណាចិត្តណាព្រាមកដល់តែគេគេយកមកដាក់ក្នុងនេះមកនេះយកមកគេទៅចាមានអារម្មណ៍វាធំល្ហុងល្ហុងម៉ែគង់ត្រួតទៀតហ្នឹងម៉ែហ៎ចាំត្រួតខ្ញុំខ្ញុំណាស់បងគេបុកមកអើយគេបុកស៊ីគ្រួសគេទៅណាបុកគ្រួសគេបុកពីអ្នកណាតាខ្ញុំថាអាដំបងដិតទៀតដំបងទៅចាចាក់នំយកលេងចិត្តទៅយើងស៊ីចាំទៅយកមកអត់ទេនេះអូយបុកបុកពីអ្នកណាតាបងហ៊ុនឯងដាក់មិនទេដាក់តែមួយណាបងអើពួកឯងឡើងស្បេះមាត់អស់ហើយមិនដាច់ភឿស៊ីឬណាណៃទៅវាប៉ុណ្ណឹងវានៅទីងាត់ទៀត
Jesse Chow. Con nó phiếm à? Dạ, bị chú cầu đi chú. Mày khen con ông tu sắp thông mày. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.